มาตุนตั้งในกิจชนจิตติกรบสมสวากมการกำหนดที่ปฏิการสำคัญประจำทั้งไงได้แบบนี้คือจีแบบที่ใบจีแบบบรรจับพองได้ในขนมแบบนี้คือยืมเงินกาพัดนอนกระสมเพียปีลูกเสรีไปเช่าบันดัดในองกามาริสโตกบาคือลูกเสรีห้องวิทูรันเนตบาคือจีประเทศบาในองการมาริสต็อปแต่เปียปอนจมวยนังประเทศนอบอสได้ของปีการมินโคนตามปัฒนาเหมือนจีกาชายดอนโดยชนะบาสมเชิงตามด้านบาตุนตะสันกชนตามด้านจมวยนังเกษตรพิจมวยนังลูกเสรย์โดยเตอร์บ่าบาชินอมบอสมาสมครบชีวิตสู้ลูกเสรย์บ่าบาอคุณตะดอลลูกเสรย์ตะบานจมหน่ายเปเวียนดอกมีน้ำลายในโครงการพัดดอลเกษตรพิจตะดอลโครงการเงียตุตุจิตการปิจิระบอสยึงได้ซาแต่ประเทศนอบอสปรกนี่คือยึงเปียปอนจมวยนังการมินโคนตามปัฒนาเหมือนเป็นจีกาชายดอนนี่ให้ชีวิตบ่งนึงจังดังมุ่งชดดอลสำนวนนึงจังดังอัมพีปีบ่าช่องดังท้าองการมาดิสต็อปนึงเอาไว้ที่องการมาดิสต็อปให้องการที่บ้านบังการดาวนึกขนมอมลองเปนึงเอาไว้ในจิการพัดเอาสำคัญนึกขนมการบังการองการนี้ได้ลูกเสด็จบ่าจ้าที่น้องบ้องมีคิมกรบส่งกรบจมิบซัวตะดาวบ้องบ้องเนี่ยเรียบจังทำพิธีหนึ่งพิธีกรเป็นปีในก็เลยจะเปรียบเหมือนของได้แจ้งจ้างงานนี้มีคิมเป็นตัวดาวทำพิธีในปอตุรดัวจิตกรรมเชียนจะมีคิมมาในเย่เด็กต้นจมูกหนึ่งองการมาสกจิตกรรมเชียนจ้าองการมาสกอันตรายจิตกรรมเชียนจ้าองการมาสกอันตรายจิตกรรมเชียนคือจิตองการในสกปรกในทุกการปลอดสีวาเตะตรงจมูกหนึ่งสกปรกเล็กเพี้ยนหนึ่งบรรดาปูนขนมลูกคือยื่นปลอดตะลึกการปลอดสีวาในกรมลูกสวัสดิ์เพี้ยนหนึ่งบรรจุใบปุ่นยืนนานได้จีบแสงแจ่ให้องการมาสกปรกการปิจิระบอกยื่นนั้นบานมองการลายในชนะมือปอนปรับปรุงรอยการสกปรกใบแจ่มาตัวปีนี้องการมาสกปรกการปิจิระมีนคลินิกต่อครูนจมูกประมาณปีสาขาในขนมปิ้งเมียนแสนซอกจะบางปื้อตักน้ำกับปุ่มทอมซิมเรียบสไปเรียงหนึ่งบาทบองแจ้งหายขนมลูกของได้ยื่นก่อนในเมียนบางดางสเตรย์หรือบององการมาสกัมพูชีจำนวนร้อยสายสำเนาติดได้ผูกกอดสับสันใต้จิตชมอกแต่ตัวองการบรรดาบรรดาปีองการมาสกัมพูชีขนมโกบน้องปอนในเสวารวมลูกสวัสดิ์เพียบได้มีคนเพียบหนึ่งได้อาตัวโยบ้านหนึ่งชูบาดเย็นนะจ้าได้ผูกกอดเราเสียมาแต่เอาหนุ่มติดตามติดตั้งตอนพูนระบบปกติของแม่จ้ะยืนดังให้แท้ปัญหาสกปรกสตรีคือจีเรสสำคัญบองสตรีแต่พอมาดาวปีนี้องการบานทุกกางเงี่ยไว้ได้สำคัญให้เดินในดาวประเทศกัมพูชีจีบิสักสตรีของประเทศกัมพูชีแจ้งเอาคนแบบสมูตั้งปีจับประดามในชนะมาป้อนประบุนไว้การสัตว์ประบายมาคือองการมาสกัมพูชีบานเฟอร์กางเงี่ยจีจ่ายในขนมโกบังนองเลือกของปัวสกปรกสตรีหนึ่งไอ้แจ้งเราขนมลูกแก่เฟอร์กาแตงนี่คือตัวบานกาสหกาอย่างจัดสนับตรอมกาตัดนอนงานอันยาปีกระทรวงสุขาภิบาลแจ้งในขนมลูกยืนเฟอร์กาปอดตะเลือกาปอดเสวาในสกปรกตะเลือกสตรีหนึ่งไอ้คือเตะตรงจมูกหนึ่งเสวาสกปรกแต่ตรงจมูกนั้นพิเศษนั่นคือภายในรูปแบบสกปรกเพียบหนึ่งการเราปัจจุบันเป็นยีดังนั้นนั้นสกปรกเพียบเพียบมันต่อปูแจในครั้งนั้นคือองค์การมาสกปรกเพียบชี้ยิ้มดอลในเสวะดอลสตรีได้ชี้เสวะมุดได้สกปรกเพียบมีคุณเพียบกรุบติดตามสองแบบชี้หนึ่งองค์การชี้ให้นั่งชี้เสวะมุดได้มีน้ำลายซ้อมร่มได้สตรีอาจจะตัวยกนั้นในครั้งปฏิบัติปฏิยากาได้มีหนาไหมซ้อมร่มហើយនឹងមួយទៀតនោះការផ្តល់សេវារបស់អង្គការមារិសុខកម្ពុជានោះគឺធ្វើការផ្តល់សេវាដោយគោរពទៅលើយន្តការកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់អតិថិជនដោយមិនបានធ្វើការវាយតម្លៃឬក៏កាត់សេចក្តីទៅលើអតិថិជនឡើយគឺយើងគោរពទៅតាមការសម្រេចចិត្តរបស់អតិថិជនចា៎ហើយរាល់ការផ្តល់សេវានៅគ្លីនិកអង្គការមារិសុខគឺយើងព្យាយាមផ្តល់នៅការប្រឹក្សាមកបាយគ្រប់ជ្រុងជ្រោយទៅដល់អតិថិជនដើម្បីឲ្យអតិថិជនទទួលយកបាននៅចំណេះដឹងនិងយល់ពីអ្វីដែលកើតឡើងចំពោះខ្លួនគាត់ហើយយើងជំរុញលើកទឹកចិត្តគាត់ធ្វើការសម្រេចចិត្តទៅតាមអ្វីដែលគាត់ចង់បានចា៎ហើយក្នុងនោះផងដែរអង្គការមារិសុខកម្ពុជាក៏បានសហការជាមួយនឹងក្រសួងសុខាភិបាលជាមួយនឹងដៃគូអង្គការមិនមែនរដ្ឋាភិបាលដៃគូឯកជនផ្សេងផ្សេងនៅក្នុងគោលបំណងផ្តល់សេវាដែលមានសុវត្ថិភាពគុណភាពហើយនឹងផ្ដល់ចំណេះដឹងទាក់ទងជាមួយនឹងបញ្ហាសុខភាពលើកេតបន្តពូជទៅដល់ស្ត្រីនិងយុវវ័យផងដែរចា៎បាទតាមការបញ្ជាក់ក៏ដូចជាការបំពេញកិច្ចការងារកន្លងមកតើបងស្រីយល់ឃើញយ៉ាងណាចំពោះការយល់ដឹងរបស់ស្ត្រីនៅកម្ពុជាទាក់ទងនឹងបញ្ហាសុខភាពនេះ
ចាចាអឺតកតងជាមួយនឹងការយល់ដឹងរបស់ស្ត្រីអឺជាពិសេសទៅលើបញ្ហាសុខភាពផ្លូវភេទនោះយើងឃើញថាបច្ចុប្បន្ននេះដោយសារភាពទូលំទូលាយក្នុងការទទួលបានព័ត៌មាននឹងមានច្រើនសម្បូរបែបដូច្នេះយើងសង្កេតឃើញថាស្ត្រីដែលនោះនៅទីក្រុងនិងស្ត្រីដែលទទួលបានការអប់រំខ្ពស់នោះគាត់អាចទទួលយកនៅព័ត៌មានបានច្រើនទូលំទូលាយជាងមុនក៏ប៉ុន្តែដោយឡែកស្ត្រីដែលមានការចំណេះដឹងមូលដ្ឋានដែលមានកម្រិតស្ត្រីដែលនោះនៅទីជនបទនោះក៏គាត់មានភាពលំបាកក្នុងការស្វែងរកព័ត៌មានផងដែរចា៎ហើយបើទោះជាស្ត្រីមួយចំនួនដែលនោះនៅទីប្រជុំជនសម្បូរបែបនោះអាចទទួលព័ត៌មានបានច្រើនប៉ុណ្ណេះក៏ប៉ុន្តែប្រភពព័ត៌មានតែច្បាស់លាស់ពុតមុតនឹងជាក់លាក់នោះពុំសូវមានច្រើននៅឡើយទេចា៎ដូចនេះហើយទើបអង្គការ Maristop កម្ពុជាព្យាយាមធ្វើការផ្សព្វផ្សាយតាមគ្រប់ទម្រង់ចា៎នេះពេលបច្ចុប្បន្ននេះគឺយើងមានការជា Facebook Page យើងមានជាមជ្ឈមណ្ឌលព័ត៌មានដែលមានទូរស័ព្ទពីរខ្សែដែលអតិថិជនឬក៏ស្ត្រីឬក៏យុវវ័យអាចទៅចូលដើម្បីសុំជួយយោបល់ឬការប្រឹក្សាចា៎ហើយនៅមុនពេលជំងឺ COVID-19 ផ្ទុះឡើងនេះក៏ពួកយើងបានចុះទៅធ្វើសកម្មភាពធ្វើការពិភាក្សាផ្តល់ការប្រឹក្សាទៅដល់យុវវ័យនិងក្រុមស្ត្រីដែលងាយរងគ្រោះដូចជាក្រុមកម្មការកម្មករកម្មការិនីរោងចក្រសិស្សសាលានិស្សិតឬក៏ស្ត្រីដែលធ្វើការនៅតាមសេវាកម្មសាមសប្បាយចាស់ក្នុងពួកបំណងផ្តល់នៅចំណេះដឹងនិងការយល់ដឹងត្រឹមត្រូវឲ្យពួកគាត់ដើម្បីឲ្យពួកគាត់មានការយល់ដឹងចេះការពារខ្លួនហើយធ្វើការសម្រេចចិត្តទៅលើរូបរាងកាយនិងអនាគតរបស់ខ្លួនបានត្រឹមត្រូវចា៎បាទអរគុណទៅដល់លោកស្រីបាទដែលបានបញ្ជាក់ជូនអំពីឬថាស្ថានភាពនៃការទទួលបាននៅចំណេះដឹងបាទនៅតាមទីជនបទក៏ដូចជាទៅតាមបណ្ដាខេត្តនោះបាទយើងទៅងាកទៅចាប់អារម្មណ៍ព័ត៌មានសំខាន់ជាបន្តទៅទៀតដែរលោកស្រីអ្វីដែលហៅថាដែលជាការមានកូនតាមប្រាថ្នាដែលមិនមែនជាការចៃដន្យនោះបាទលោកស្រីចា៎មានកូនតាមប្រាថ្នាមិនមែនចៃដន្យចា៎នេះគឺជាសុភាសិតនៅក្នុងអង្គការ Maristop កម្ពុជារបស់យើងជា vision មួយដែលអង្គការ Maristop កម្ពុជារបស់យើងនឹងចង់ឃើញរាល់កំណើតនៅក្នុងពិភពលោកនេះគឺសិតតែជាកំណើតដែលចង់បានចា៎ការដែលមានកូនតាមប្រាថ្នាបានន័យថាជាការចង់បានជាសេចក្តីប្រាថ្នារបស់ស្ត្រីតរឬក៏សេចក្តីប្រាថ្នារបស់ស្ត្រីនៃដៃគូរបស់គាត់ចា៎សេចក្តីប្រាថ្នានោះមានដូចជាឧទាហរណ៍ខ្ញុំជាស្ត្រីខ្ញុំមានប្រាថ្នាចង់ពពោះនៅអាយុ27 28ខ្ញុំអាចរៀបចំបានខ្ញុំចង់បានកូន3នាក់ខ្ញុំចង់ឲ្យកូននីមួយៗរបស់ខ្ញុំមានគម្រិត3ឬ4ឆ្នាំនេះហើយគឺជាកូនដែលមកតាមសេចក្តីប្រាថ្នាមិនបានន័យថាយើងអត់ចៃដន្យទេមិនមែនយើងអត់បានត្រៀមខ្លួនអត់បានត្រៀមទុកកំពុងតែសិក្សាកំពុងតែរវល់ការងារសម្រាប់តែមានពេលពោះដូច្នេះយើងចង់បញ្ជះរាល់បញ្ហាទាំងអស់ហ្នឹងដើម្បីឲ្យស្ត្រីគាត់មានឱកាសទៅចូលរួមក្នុងសង្គមហើយអាចរៀបចំដំណើរជីវិតរបស់គាត់បានល្អចា៎បាទឃើញថាគិតជាភាគរយតើស្ត្រីកម្ពុជាទទួលបានសេវាសុខភាពផ្លូវភេទតាមរយៈអង្គការ Maristop របស់លោកស្រីបានប្រមាណដែរកន្លងមកនេះឆ្លងកាត់ការបំពេញកិច្ចការងារកន្លងមកចាបើយើងមើលតាមស្ថិតិចុងក្រោយនៅក្នុងឆ្នាំ2020នេះគឺមានស្ត្រីប្រមាណជា 70,000 នាក់ដែលទទួលបានសេវាដោយផ្ទាល់នៅក្នុងគ្លីនិក Maristop កម្ពុជាក៏ដូចជានៅតាមបណ្ដាញស្ត្រីរបស់ Maristop កម្ពុជាយើងផងដែរចាបាទហើយនៅពេលក្នុងថ្ងៃនេះទៀតហើយថាមានកូនតាមបំណងប្រថាបំណងប្រាថ្នានេះគឺជា reason របស់អង្គការលោកស្រីផ្ទាល់លោកស្រីមានកលិះអ្វីបង្ហាញឬក៏បញ្ជ្រាបការយល់ដឹងបន្ថែមជូនដល់ស្ត្រីនៅកម្ពុជាតាមរយៈទូរទស្សន៍ជាតិកម្ពុជានេះក៏ដូចជាថាតើគាត់អាចទៅផឹកទៅប្រឹក្សាពីគ្រូយោបល់ផ្ទាល់ជាមួយលោកស្រីឬយ៉ាងណាបាទចាចាមានខ្ញុំមានការប្រាប់ផ្ញើទៅដល់ស្ត្រីជាពិសេសដូចជាយុវវ័យដែរមានខ្ញុំស្នើសុំឲ្យពួកគាត់ធ្វើការបានន័យថាស្វែងរកចំណេះដឹងនិងស្វែងយល់តកតងជាមួយនឹងសុខភាពទៅពេទ្យនឹងបន្តពូជហ្នឹងឲ្យបានច្រើននឹងទូលំទូលាយចា៎ហើយបើសិនជាពួកគាត់ជួបបញ្ហាជួបឧបសគ្គអីហ្នឹងពួកគាត់អាចអញ្ជើញមកអង្គការ Maristop កម្ពុជាតាមគ្លីនិកទាំង7ឬបើសិនជាពួកគាត់មានទុរៈមានការរវល់ពួកគាត់អាចទៅតកតងមកតាម hotline របស់យើងដែលមានលេខទូរស័ព្ទ012 938 002និង098 938 102ចា៎ភ្នាក់ងារផ្ដល់ព័ត៌មានរបស់យើងនឹងរងចាំឆ្លើយសំណួរហើយលើកពីនេះទៅទៀតនោះពួកគាត់ក៏អាចធ្វើការផ្ញើសារទៅ Facebook page របស់យើងបានផងដែរចា៎
ហើយដើម្បីឆ្លើយតបទៅនឹងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ19ផងដែរអង្គការមាសុខកម្ពុជារបស់យើងនៅតែបើកបម្រើសេវាដល់អតិថិជនប៉ុន្តែយើងគោរពយ៉ាងខ្ជាប់ខ្ជួនទៅតាមគោលការណ៍ណែនាំរបស់រាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលដើម្បីប្រយុទ្ធនឹងការចាស់ហើយយើងក៏បានបង្កើតជាកម្មវិធីយើងហៅថា telemedicine ដែលក្នុងនោះមានបានគេថាមានជំងឺឬមានបញ្ហាមួយចំនួនដែលស្ត្រីអាចជ្រើសរើសតាក់ទងធ្វើការប្រឹក្សាតាមរយៈទូរស័ព្ទឬក៏តាមរយៈវីដេអូខលជាមួយនឹងអ្នកផ្ដល់ប្រឹក្សារបស់យើងបានចាស់ពួកគាត់នៅរងចាំផ្ដល់នៅចំណេះដឹងនិងប្រឹក្សាជូនពួកគាត់ជានិច្ចចា៎ជាចុងក្រោយតើលោកស្រីមានអ្វីបន្ថែមទាក់ទងទៅនឹងការពន្យល់លក្ខណៈជាសេវាសុខាភិបាលនេះដល់ស្ត្រីជាពិសេសស្ត្រីនៅកម្ពុជាផ្ទាល់តែម្ដងបាទចា៎ហើយនេះខ្ញុំលើកទឹកចិត្តឲ្យស្ត្រីក៏ដូចជាយុវវ័យក៏ដូចជាប្រជាជនទូទៅដែរយកចិត្តទុកដាក់ទៅលើបញ្ហាសុខភាពផ្ទាល់ខ្លួនក៏ដូចជាក្រុមគ្រួសាររបស់យើងចា៎ជាទូទៅរាល់ប្រជាជនទាំងអស់ភាគច្រើនគាត់អត់សូវបានទៅពិនិត្យសុខភាពមុននេះច្រើនតែពេលដែលគាត់ឈឺហើយទៅគាត់បានទៅជួបពេទ្យចា៎អញ្ចឹងសម្រាប់ស្ត្រីនាងខ្ញុំលើកទឹកចិត្តឲ្យពួកគាត់ធ្វើការពិនិត្យសុខភាពរាងកាយក៏ដូចជាផ្លូវភេទបន្តពូជនឹងឲ្យបានយ៉ាងតិចប្រហែលជាមួយឆ្នាំម្ដងទៅចា៎ដើម្បីឲ្យដឹងថាតើយើងមានបញ្ហាអីយើងអាចដោះស្រាយទាន់ហើយក៏ដូចជាប្រជាជនទូទៅផងដែរចា៎ហើយក្នុងនោះពួកគាត់អាចជ្រើសរើសយក clinic Maristop បានដោយសារតែ clinic Maristop ជា clinic ដែលមានបទពិសោធន៍ជាយូរឆ្នាំណាស់ហើយទាក់ទងជាមួយបញ្ហារំលោភសុខភាពការប្រព័ន្ធជីវិតជាកំណើតហើយនឹងបញ្ហាសុខភាពផ្លូវភេទបន្តពូជឬក៏ជំងឺកាមរោគអីជាដើមចា៎យើងកុំទុកឲ្យជំងឺយើងធ្លាក់បំដាបអញ្ចឹងយើងអាចទៅជួបគ្រូពេទ្យឬប្រឹក្សាឬបើសិនជាគាត់អត់មានពេលគាត់អាចធ្វើការឆាតសាកសួរព័ត៌មានតាម Facebook Page ឬក៏ខលទៅមណ្ឌលព័ត៌មានរបស់យើងសិនបានចាចាំពេលមានពេលគាត់អាចធ្វើការណាត់ជួបជាមួយគ្រូពេទ្យដើម្បីគ្រូពេទ្យពន្យល់ក្បោះក្បាយនិងពិនិត្យទៅលើស្ថានភាពរូបរាងកាយរបស់គាត់បន្ថែមទៀតបានចាបាទអរគុណណាលោកស្រីដែលសារតែពេលវេលាមានកំណត់អរគុណចំពោះការបកស្រាយទាក់ទងទៅនឹងបញ្ហាសេវាសុខភាពស្ត្រីនៅកម្ពុជាហើយជូនពរជោគជ័យកិច្ចការងារធំធំសម្រាប់អង្គការរបស់លោកស្រីផងដែរសូមជម្រាបលាលោកស្រីបាទអរគុណអរគុណទូរទស្សនិកជនជាទីគោរពយ៉ាងណាបន្ទាប់ពីបានស្ដាប់នៅប្រសាសន៍របស់លោកស្រីវិជ្ជាបណ្ឌិតរបស់អង្គការ Maristop កម្ពុជាទាក់ទងទៅនឹងបញ្ហាសុខភាពស្ត្រីបញ្ហាសុខភាពស្ត្រីគឺជារឿងសំខាន់ជាពិសេសក្នុងបរិបទនៃការការពារជំងឺ COVID-19 នេះទៀតសោតផងដែរទស្សនិកជនជាទីគោរពកម្មវិធីយើងបានដល់ទីបញ្ចប់ហើយរយៈពេល1ម៉ោងពេញយើងបានជម្រាបជូនទាក់ទងបច្ចុប្បន្នភាពជំងឺ COVID-19 ក៏ដូចជាសាសំឡេងរបស់សម្ដេចអគ្គមហាសេនាបតីលោកជួនសែនបន្ទាប់ពីក្រោយពិធីបុណ្យជុំបិណ្ឌក៏ដូចជាព្រឹត្តិការណ៍សំខាន់សំខាន់ផ្សេងផ្សេងដទៃទៀតដែលបានជម្រាបជូននៅរយៈពេល1ម៉ោងពេញដែលមានខ្ញុំបាទសុភីរតនានិងលោកឡាយវិស្នាផងដែរអរគុណចំពោះការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ពីកម្មវិធីសូមអរគុណនិងសូមគោរពលា